សូមអរគុណសូមសម្រួលអេយ៉ាបត សូមអនុញ្ញាតគោរពអញ្ជើញអ្នកដំសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានមានការផ្ដល់កិត្តិយសមានមតិនិងប្រកាសការកម្មវិធីការប្រើប្រាស់ធម្មពលមានប្រសិទ្ធភាពតែទន្ទឹមនឹងការចូលរួមរបស់កម្ពុជាក្នុងការទប់ស្កាត់ការប្រែប្រួលអាកាសធាតុ Welcome to today's event on Switch Government midterm and matchmaking event today. Today's event proves our vision and joint actions towards climate action and a sustainable growth policy. The old growth model based on fossil fuels and pollution is out of date and out of touch with the people and the planet. សំចៃថាពលគឺជាផែនការចម្បងសម្រាប់រោងចក្រយើងចូលរួមក្នុងការកាត់បន្ថយការកើនឡើងកម្ដៅផែនដី